បាទគ្រប់ជម្រាបសួរបងប្អូនអរគ្នាស្វាគមន៍ជាថ្មីម្ដងទៀតហើយមកកាន់ Channel CA Architecture ថ្ងៃនេះដែរក្រុមការងារ CA Architecture ក៏មានវីដេអូថ្មីមួយចង់បង្ហាញបងប្អូនអំពីសកម្មភាពយើងកំពុងតឡើង 3D ពាក់ព័ន្ធនឹងពូល LED នៅតាមទូអឺនេះក៏ជាការបង្ហាញខ្លះៗទៅលើការងារយើងកំពុងដំណើរការហ្នឹងថាការងារពេលយើងមានអីគេខ្លះនៅពេលដែលសកម្មភាពយើងកំពុងតែ design ហ្នឹងបាទនេះគឺជាសកម្មភាពយើងកំពុងបញ្ចប់ការងារ 3D ហើយយើងកំពុងចាប់ផ្ដើម render ទៅលើការងារ living room នៅជាន់ទី6ហើយនេះគឺជាជាន់ penthouse អញ្ចឹងពាក់ព័ន្ធនឹង mode design ហ្នឹងគឺយើង design លក្ខណៈបែប modern ហ្នឹងហើយនេះគឺជាដំណើរការយើងកំពុងតែ process render ហ្នឹងនេះបានចូលប្រហែលជាចូល80%ហើយទៀតយើងនឹងយកវាទៅកែក្នុង Photoshop អីទៀតដើម្បីបញ្ចប់ជូនភ្ញៀវសម្រាប់កន្លែងចំណុចហ្នឹងដែរគឺជាប់ទៅនឹងចំណុចទៅនឹងកន្លែងបន្ទប់ញ៉ាំតែដែរនៅវីដេអូមុនគឺខ្ញុំបានបង្ហាញអឺទៅលើបន្ទប់ញ៉ាំតែនឹងដែរនឹងថាគឺបន្ទប់ហ្នឹងគឺជាប់គ្នាតែម្ដងទាំង living room ហើយនឹងបន្ទប់ញ៉ាំតែហើយកាលនេះមានអាងត្រីអាងអីបន្ថែមទៀតខ្ញុំនឹងធ្វើវីដេអូបន្តបន្តដើម្បីបង្ហាញពីអ្វីដែលយើងកំពុង process ការងារអញ្ចឹងពាក់ព័ន្ធនឹងដំណើរការការងារនេះខ្ញុំមានតែប៉ុណ្្នឹងបើសិនជាបងប្អូនមានតម្រូវការចង់ design ប្លង់ស្ថាបត្យកម្ម decor ខាងក្នុងប្លង់គ្រឿងបង្គុំប្រព័ន្ធទឹកភ្លើងអីបងប្អូនអាចទំនាក់ទំនងមកកាន់ក្រុមការងារ CA Architecture អញ្ចឹងអរគុណបងប្អូន។